ทีนี่คือรอองแต่ซาชมรังกีฬากอล์ฟมาล้อคือบาดกูดขึ้นเองสำหรับจันทรีบาสันจิกรรมทีนี้นะยูเมียนซีซันทูเวียปีไอ้บาสันจิเมียนการเรียบจอมเชียมบ่อชายด้วยกับคุณขมายธรรมดาบาสันจิเมียนการชื่นลายจันทรีโจรุ่มโยอย่างไรได้บาดวังจุดปุ่ยย้อมคือตุ้มจังปกูดហើយបើសិនជារៀបចំមានទាំងវាយលក្ខណៈគុណខ្មែរពាក់រងធម្មតាហើយនឹងរួមរបស់ឆៅមានចំណាប់អារម្មណ៍មិនដែរជាងនេះចំពោះខ្ញុំគឺចំណាប់អារម្មណ៍ថាចង់សាក់លបងប្រកួតដូចជារួមរបស់ឆៅអញ្ចឹងពីមុនមកដែរអីអត់ដែរទេតែតែចង់ជួបរជាម្ដងបើសិនជាចិត្តចន្ទ្រាណាចង់ជួបកីឡាករណាដែរចំពោះខ្ញុំកីឡាករណាក៏បានដែរបើក្នុងករណីកម្មវិធីអញ្ជើញក៏ដូចជាគេហៅថាចាប់ឲ្យចន្ទ្រាប៉ះជាមួយថៃរដ្ឋីព្រោះជាកីឡាករម្នាក់ដែលធ្លាប់វាចន្ទ្រាត្រឡប់មិនដែរចន្ទ្រាបាទគឺខ្ញុំចង់ប្រកួតណាមួយក៏ចង់សាក់ក្បាច់គុណមួយគាត់ម្ដងទៀតយើងធ្លាប់ចាញ់គាត់ដោយសារកណ្ដាប់ហើយហើយរូបរបស់ឆៅទៀតកាន់តែធ្ងន់ហេតុអីបានយើងមិនចង់ប៉ះលក្ខណៈផ្សេងគេរូបដែលចង់សាក់ខុសប្លែកពីការពាក់កង់បើចន្ទ្រាឥឡូវយើងរំលឹកទៅកាន់តែមកពួតចង់ក្រោយជាមួយរដ្ឋីបន្តិចអញ្ចឹងមិនដែរមកពួតហ្នឹងគឺមកពួតហ្នឹងគឺចាញ់គាត់គឺអត់និយាយចឹងគឺថាយើងមកពួតចាញ់គាត់គឺចាញ់អញ្ចឹងបើសិនជារៀបចំឲ្យប៉ះទៀតគឺចន្ទ្រាស្វាគមន៍ណាចង់សងសឹកដែរបាទហើយសម្រាប់ចន្ទ្រាផ្ទាល់បន្តពីចាញ់អញ្ចឹងណាមើលមានចិត្តមួយខាងបើសិនជារៀបចំឲ្យប៉ះគឺបុកហាត់ឲ្យខ្លាំងជាងមុនឬយ៉ាងម៉េចដែរបើសិនជាមេលើកទី2ដែលជួបកីឡាករថៃខ្ញុំនឹងបង្កើនសមត្ថភាពខ្លួនឯងខិតខំមកហាត់បានច្រើនបាទអរគុណច្រើនបាទអរគុណ